សួស្តីមិត្តភក្តិទាំងអស់គ្នានៅក្នុង Facebook អូសុខសប្បាយជីទេហើយថ្ងៃនេះផងដែរអ្នកខ្ញុំមានជំនឿបបល់សូមផ្សាយជូនឲ្យអ្នកទាំងអស់គ្នាស្ដាប់ហើយអបងនេះផងដែរមានចំណងជើងថាអជាតិក្រោយសូមធ្វើប្រពន្ធបងផងហើយក៏សូមជូនពរអ្នកទាំងអស់គ្នាក្នុងឆ្នាំថ្មីនេះសូមឲ្យមានសុភមង្គលក្នុងគ្រួសារហើយនឹងរកស៊ីមានបានអូខេនឹងឲ្យរីករាយស្ដាប់ជាមួយនឹងខ្ញុំណាស្នេហាលើលោកនេះជីវិតទៅហើយដើរត្រូវតម្រូវឲ្យបានទេវតាសើមហាមដេញឡងបិណ្ឌភ្នែកគាត់រឿងហេតុដាច់ខ្សែនេះស័យស្នេហ៍បិទធ្លាប់ស្រមៃសងកេងកាយខ្នើយមួយរូមបងហើយឆ្លងវិលវត្តសងសារូមគ្នាតែក្រុមយ៉ាងបង្ខំឲ្យអូនពលពីងលីចិនសានវេទនាខំមួតក្រាបទឹមនឹងប្រកសេជាតិនេះបែដងមានកំចោកចោកនឹកបងតែកាយក្បាយប្តីមានជាតិថ្មីអូនសូមធ្វើជាប្រពន្ធបងផងជាតិនេះបែដងមានកំចោកចោមដោយទាំងនៃរលថ្ងៃនឹកបងតែកាយក្បាយប្តីមានជាតិថ្មីអូនសូមធ្វើជាប្រពន្ធបងមើលទៅចឹងមេឆ្ងាយដាច់អលៃដូចរូបស្រីនឹងប្រងពំងាបានត្រាំស្រលាញ់តែគ្មានវាសនាបានជួបគ្នាមីគៀជីវិនស្នេហាគ្មានអ្នកយល់មីគៀជីវិនស្នេហាគ្មានអ្នកយល់ចាសសូមអរគុណជំរាបលាបាយបាយ